ថ្ងៃនេះនេះខ្ញុំសូមបង្រៀនលោកអ្នកពីរបៀបស្វែងរកទីតាំងម៉ាស៊ីន ATM តាមរយៈ Canadia Bank App ដូច្នេះហើយដើម្បីស្វែងរកលោកអ្នកគ្រាន់តែចូលទៅក្នុង Canadia Bank App ចូលទៅកាន់ទីតាំងជ្រើសរើសពាក្យថាម៉ាស៊ីនដកប្រាក់ជ្រើសរើសយកទីតាំង ATM ដែលនៅជិតលោកអ្នកបន្តមកចុចប៊ូតុងនាំផ្លូវនៅ Google Map ឬ Map នៅបង្ហាញផ្លូវដើម្បីទៅទីតាំងដែលអ្នកជ្រើសរើសនេះខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជួយឲ្យលោកអ្នកស្វែងយល់ពីការស្វែងរកម៉ាស៊ីន ATM របស់ធនាគារ Canadia តាមរយៈ Canadia Bank App ប្រសិនបើលោកអ្នកមានចម្ងល់ឬចង់សាកសួរព័ត៌មានបន្ថែមផ្សេងៗសូមធ្វើការទំនាក់ទំនងមកកាន់សេវាកម្មអតិថិជនរបស់ធនាគារ Canadia យើងខ្ញុំសូមអរគុណធនាគារ Canadia ដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក